ប្រមន់ខាត់ស្បាយដើម្បីប្រសិទ្ធភាពបំផុតឃើញផ្លែក្នុងរយៈពេលត្រឹមតែ7ថ្ងៃប៉ុណ្ណោះចង់បានស្បាយសស្អាតភ្លឺថ្លាបំបត្តិស្នាមបំបត្តិស្បែកខ្មៅដោយសារកម្ដៅថ្ងៃនេះគឺជាវីដេអូសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាកាហ្វេបងប្អូនអាចប្រើកាហ្វេណាមួយដែលបងប្អូនមានក៏បានដែរ She puts her hand in mine. We wanna chase the night, wanna dance to the light, pull stars from the sky, just two hearts running wild. ម្សៅអង្ករ Never stop, every shot from the top. We're gonna be two. សាប៊ូដោះខ្លួនបងប្អូនអាចប្រើសាប៊ូដោះខ្លួនប្រភេទផ្សេងទៀតក៏បានដែរ The morning is the afternoon. We lay awake in bed. The glass so loud as the hours pass. ទឹកក្រូចឆ្មា We're gonna do it all again. We wanna chase the night, wanna dance to the light, pull stars from the sky, just two hearts running. ហ្វមលាងមុខដែលជួយឲ្យមុខសបងប្អូនអាចប្រើហ្វមប្រភេទផ្សេងទៀតក៏បានដែរ We're gonna be សូមកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូន the moonlight, summer sky. It was the best we ever had. សូមលាបទុកចោលរយៈពេល20នាទីបន្ទាប់មកធ្វើការម៉ាស្សាថ្នាំរួចលាងទឹកចេញ We'll never have regrets. We wanna chase ភ្លេចយកលេងឬក្រែផ្ដោតសំណាងរបស់បងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ never stop. Every shot from the top. ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសមាត់ភ្លឺថ្លាបើប្រៀបទៅនឹងដៃម្ខាងទៀតធានាថាខាងផ្លែតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង